សួស្តីអ្នកនរគ្នាបាទថ្ងៃនេះខ្ញុំបានមកចូលលេងជាមួយនឹងអល់ប្រូបាទយឺគឺអពុយើងលេងមួយបាញ់អច្រឡំមួយបាញ់4គឺយើងលេង squad 4-4ហើយខ្ញុំក៏បាននិយាយមួយក៏ទេព្រោះថាខ្ញុំត្រូវថតវីដេអូអញ្ចឹងបាទខ្ញុំត្រូវនិយាយអញ្ចឹងបើមិនខ្ញុំបើក voice ខ្ញុំថតបានទេបាទអូខេវីដេអូថ្ងៃនេះគឺសូមផ្ញើជូនអ្នកនរគ្នាសម្រាប់អប្រូក៏ដូចជាអ្នកនរគ្នាដែលចូលចិត្តទស្សនាក៏ដូចជាមើលនៅវីដេអូផនប្រូច័ន្ទឥឡូវខ្ញុំធ្វើស៊ីប្រាដឺនៅខាងមុខនឹងមួយសិនអ្នកនរគ្នាបាទហ្នឹងហើយភ្លើងដាច់មួយបាទណុកមួយហើយលើនេះទីណាយើងអីយ៉ាម្នាក់ទៀតហើយបាទផ្ដាច់ម្នាក់ទៀតសិនអ្នកនរគ្នាអូខេអូជីបាទអឺបាននិយាយអល់ប្រូអត់អីទេបើសិនជាគាត់បានឃើញវីដេអូនេះដឹងហើយព្រោះថាខ្ញុំថតវីដេអូទៅខ្ញុំនិយាយអត់កើតទេណាបាទអ្នកនរគ្នាខ្ញុំនឹងជីវិតអត់ន័យឡើយបាទអូខេហើយឥឡូវខ្ញុំអត់សូវនិយាយហ្មងទេព្រោះថាគ្នាយើងគាត់និយាយដែរបាទណុកគ្នាយើងមួយបាត់ផ្ដាច់មួយសិនម៉ាច់ម៉ាត់បាទមនុស្សចោះច្រើនតែអឺមកខាងលើទៀតដាច់បាត់អឺប្រូនោះប្រូនោះណុកបាត់ហើយបាទអ្នកនរគ្នាកុំភ្លេចចុចไลค์និង comment វីដេអូមុនអត់បានໃຫយទេបាទវីដេអូមុនគឺខ្ញុំចាក់ភ្លេងលេងយកតែម្ដងបាទប៉ុន្តែវីដេអូនេះគឺខ្ញុំໃຫយម្ដងហើយក៏អត់បានចាក់ភ្លេងទេវីដេអូមុនខ្ញុំបាញ់1414ហ្នឹងគឺខ្ញុំរៀនបាញ់ស្នប់រៀនបាញ់1414ហ្នឹងគឺបាញ់នៅក្នុង classic ឯងខ្ញុំមិនតាន់បានលេងរេងទេបាទសំឡេង AWM តែវីដេអូដែលខ្ញុំនិយាយដែលខ្ញុំលេង12ឬក៏24ឬក៏44គឺខ្ញុំលេងរេងបាទបាទតែ14ខ្ញុំអត់តាន់ហ៊ានលេងព្រោះតែខ្លាចធ្លាក់រេងព្រោះខ្ញុំខំសំយករេងណាបាទសំរេងបាទចង់លេងឲ្យបាន Hero X គេដែរបាទឲ្យស្គាល់រសជាតិ Hero Xចូលមកមកផ្លែហ្នឹងដាច់អស់លេងហ្មងណាអឺណប់គ្នាយើងមួយបាត់គេលើកបាញ់គឺជួយទៅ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 ជួយលឿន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 អូទៅលឿនលឿនលឿនដាច់លោហើយដាច់លោហើយតែបើជន់រអើបើជន់ទៅជួយទៅជួយទៅជួយទៅខ្ញុំទៅហើយខ្ញុំទៅហើយទៅហើយបាញ់ខ្ញុំសាំងណប់បាត់ខ្ញុំសាំងណប់បាត់អត់អីរស់ទាំងអស់គ្នាយើងរស់ទាំងអស់បាទរស់ទាំងអស់ជួយផើអូនបានខៀលហើយ44ខ្ញុំអត់សូវខ្លាចទេបាញ់44បាទបាញ់44ខ្ញុំនិយាយទៅអត់ខ្លាចបណ្ដោយបាញ់44បាទអាយ៉ាមកហើយអ្នកនរគ្នាមកហើយស្កាដៃដល់ឡាញ់ចាំអាចនិយាយតិចបាទជាមួយនឹងមានគ្នាយើងក៏បានខមមិនឲ្យខ្ញុំធ្វើការចាប់យកឈុតថ្មីគឺថាគេបានតម្លាក់នៅឈុតថ្មីលយមែនតែប៉ុន្តែគាត់ថាខ្ញុំអត់តមានពេជ្រដាក់ណាអ្នកនរគ្នាបាទដាច់ដៃបាទចាំមើលវាក្រោយក៏អាចមានឱកាសចំណាយលុយថ្មីនឹងហ្នឹងហើយអឺហត់នេះខ្ញុំមកទៅអត់ទៅតែវ៉ាន់ទេព្រោះអឺខ្ញុំតែវឹកលេងមកជក់លេងណាបាទរៀនបាញ់ឲ្យល្អបន្តិចបាទនិយាយនឹងយូរព្រោះយើងកុំឲ្យដាក់វ៉ាន់ចានតែងដល់វ៉ាន់ពេកយើងលេងនូបអត់ការទេយើងត្រូវលេងខ្ញុំជាមលេងអូយូរ៉េងអូយូរ៉េងខ្ញុំអាសាលេងសូឡូប៉ុន្តែខ្ញុំអត់បានថតទេខ្ញុំបាញ់សូឡូអូរ៉េងបាទមកលូអូខេឥឡូវយើងចេញពី clock យើងចូលទៅមកកន្លែងទៀតបាទចូលទៅមកកន្លែងទៀតប្រត់4អញ្ចឹងដូចស្រួលលេងមែនតាបាទអត់ខ្លាចហ្មងអត់ត្រឹមតែមានធីមទឹកដៃល្អល្អត្រឹមតែ4នាក់ខ្ញុំលេង Hero X អូដាឆាប់ឡើងលឿនស្ងាត់ប្រយ័ត្នអូអូខេឥឡូវទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទ All bro អញ្ចឹងខ្ញុំអត់សូវនិយាយវគ្គនេះខ្ញុំលេងយកហ្មងបាទអត់ខ្លាចអាចតែ3ណាលោកអើយជន់អាចតែ3ឡើងឈឺគាត់បាទ2ឃីលហ្នឹងឯងខ្ញុំតាមមើលបងប្អូនអាចតែ3រៀនបាញ់ស្នប់តែអត់តន់ស្តាស់បងប្អូនខ្ញុំចូលមកបាញ់វាអត់សូវត្រូវលោតបាញ់លោតបាញ់វាអត់សូវត្រូវទូទៅគ្នានិយាយថាអាការបាទចង់និយាយរឿងអាការបន្តិចអាការខ្ញុំបាញ់ទៅបាញ់ឈឺប៉ុន្តែខ្ញុំស្អប់តែក្របវាខ្ទាតមែនតើក្របវាខ្ទាតអត់បាញ់ទៅអត់សូវត្រង់ដូចអត់ដូចស្ការដែរបើស្ការវិញបាញ់ត្រង់ហ្មងខ្ញុំខ្វើមប៉ះអញគេមិនងាប់ទេអត់ចេះពេញទេចាំមកដើរមួយថ្ងៃអត់មានមនុស្សសោះអញ្ចឹងណាស្ងាត់ឈឹងហ្មងនេះ
ញុំរត់ពេញដល់នេះហើយពេញតម៉េបហើយតាខេត AI ដល់ទឹកចោលទេអីទៅប្រូតែមយកហ្វេនពេញតាអានេះលេងមួយអោប្រូប៉ុន្តែគាត់គីឡូគាត់ផ្កាយ2ផ្កាយ3ដែរគាត់គីឡូគាត់ខ្ពស់ខ្ពស់ជាងខ្ញុំបាទខ្ញុំទៅផ្កាយ1ហើយផ្កាយ1ហ្នឹងធ្លាក់ចុះធ្លាក់ឡើងធ្លាក់ចុះធ្លាក់ឡើងទៀតណាបាទចុះអឺញ៉ោណោគេបាញ់ដោយបាញ់ដោយកាបតត្រូវមកក្របបាញ់កាបត brother ចូលចូលជួយកាបតបាញ់គូដែរទៅណាណាជួយទៅជួយទៅជួយទៅជួយអូនអូនគេគេឲ្យប្រូនៅ30 30 30ពិនអីអូខេអូខេប៉ុន្តែក៏យកតែ30ឥឡូវចូលយើងតោះចូលអូឃើញហើយនោះណុក1ហើយមិនសៃឡាន់ទៀតអូខេណាប្រណាំងឯងខ្ញុំឃើញអានេះហត់បាច់ចតល់អូនោះឡងនោះប្រនោះជីឡានចូលទៅដល់ហើយឲ្យហ្មងទៅអូខេបើមិនស្នាប់ទេប្រមិនស្នាប់ឯងខ្ញុំឃើញសក់គេលេងបាញ់កំលើងស្នប់អាកំលើងស្នប់ដូចខ្លួនខ្ញុំ dead eye ហ្នឹងបាញ់ខ្លាំងមកហើយគីឡូតបាញ់ត្រូវបាញ់ត្រូវហ្មងបាញ់នេះ PWM ទៀតហ៎ចប់រត់បន្តែបើសម្រាប់ខ្ញុំខ្ញុំជំនាញបាញ់ខ្ញុំចិត្តអោចអមិសៃហ្មងព្រោះខ្ញុំលេខអមិសៃវាបាញ់លឿនតែបើបាញ់ចិត្តណាចាញ់ស្នប់ស្នប់ត្រូវតែហ្មងដាច់ហ្មងអត់ក៏ឥឡូវយើងសល់29នាក់បាទសល់29នាក់ហើយយកយកយកបាញ់មកបាញ់មកលេងឯងមកបាញ់នៅណាវិញអត់ឃើញតណាបាត់ហើយនៅណាអត់ចូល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 អូនោះឃើញរត់ដែររត់ដែររត់ដែរតាប៉ែកនឹងមួយសិនបាទតាប៉ែកមួយពីណាមានកបៃតកចូលមុនណាការីសុំចិត្តអ្នកទាំងអស់គ្នាមកខមមិនម្នាក់មួយកបៃតកហត់ខ້ອຍខ້ອຍមួយមកហើយការពីកំភ្លេចសំណងពោបាទហើយគេបាញ់ខមមិនសំណងពោអ្នកទាំងអស់អាចសំណងពោនៅខាងក្រោមវីដេអូបានបាទការបតឃើញចាំមើលទស្សនាចាំខ្ញុំចាំមើលខមមិនអ្នកទាំងអស់នេះច្រឡំចាំមើលទស្សនាដាក់ទៅបាទបាញ់ឲ្យត្រូវទេបាទគឺគេថាប៉ះក្លោព្រោះគាត់ឃើញយើងច្រើនពេកក៏ខ្ជិលបាទ play គាត់ចុះដៃវាយយកមកឥឡូវនូ play សាច់ចុះបាហេរ៉ូអិចខ្ញុំឡំឡោ20ស្លាប់គាត់ឆ្កោទីកុំលើមិនតាន់ចុះដៃវាយលេងទៅពូលលីយ៉ាងញោតអស់តាមជ័យទៀត drop ចោលមួយ snap 80គាត់ដល់មិនវិញពីអ្នកប្រចាំត្រាប់ពីណាគប់ប្រាប់នឹងបងអាប់ដេតជុតថ្មីនឹងស្អាតមែនតោះអ្នកនរគ្នាឡើងតប់សេរីហ្មងណាទីខាងលើក្បាលហ្នឹងមកចាប់5ស្រួលមើលអូខេឥឡូវក៏ថាមានមនុស្សទៀតហើយបាទឥឡូវយើងចាប់ដើមចូលទៅបាញ់តែម្ដងចាំបាញ់ទៅកោក1ឃើញហើយ1ហើយថាហើយថាហើយដាច់1ចូលយើងចូលទៅចឹងសោះអូខេបានម្នាក់ហើយអូនបាញ់ពីខាងណាលើសលេងនៅខាងលើតោះឥឡូវខ្ញុំចូលទៅអ្នកសើបបាននិយាយពួកអ្នកអស់ព្រោះថាខ្ញុំមានអារម្មណ៍ដល់អត់សូវសួរខ្លួនអញ្ចឹងខ្ញុំខ្លួននេះអត់មានសុបាយតែកោតតែនិយាយថាតែនិយាយទៅនិយាយច្រើនហើយលើកបាច់ខោខ្ញុំសំខាន់លេខបានលេខ1បាទអត់សូវនិយាយច្រើនទេតែសំខាន់ខ្ញុំលេងឲ្យបានលេខ1ចូលទៅចិត្តប្រូចាន់ឈប់សិនមានមនុស្សនៅនេះចុះណាគេក្រាបខ្ញុំមានមកខោក្រាបបងហើយពីផ្សេងគ្នាហ្នឹងអឺណុកទៅពីឡានញ៉ាំមើលមនុស្សឃើញហ្នឹងបងទៅចាំកើយើងបាទមាត់មួយពីរនាក់ហ្នឹងប្រហែលជាអយោសៃឡាន់ទៀតចាត់ខ្វែងទៅណាបាត់ទៀតបែកខ្វែងវិញចាក៏បែកនោះបាញ់សៃឡាន់មកពីណាជួយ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 មីនខ្ញុំប្រាញ់ឡើងខ្ញុំខារីហើយចំនៅខាងក្រៅខ្នងវិញនេះឃើញកន្លែងថ្មមួយទៀតអត់អោតហ្មងអត់តែណារៀនចេញដែរបាយការត្រោះខ្ទេចខ្ញុំសុំជួយនោះសញ្ញាសញ្ញាសញ្ញាដ្រូនបោះមកឃើញច្បាស់កន្លែងខ្នងមួយ
silent ខ្ញុំយើងបាញ់ហើយអូរត់បាត់ហើយអូខេទឹកបាញ់វិមុខប្រចាំមួយតែខ្ញុំតែនៅមកខ្ញុំលេខខមមិននៅវីដេអូនេះម្នាក់មួយមកបាទអ្នកនរគ្នាបាទខមមិនមកហើយសូមចិត្តអ្នកនរគ្នាបាទខមមិនពីមតិអ្នកនរគ្នានៅខាងក្រោមវីដេអូបាទចង់ខ្ញុំចង់ដឹងអ្នកខមមិនដូចជាការសំណូមពរដូចជាខមមិនអីផ្សេងផ្សេងអញ្ចឹងណាបាទ Hello លេខលេខអីខមមិនប្រាប់ផងបាទស្មីលេខលេខហើយថាលេងមើលទៅទាំងអស់គ្នាចុះថាចង់កែលម្អខ្ញុំអីអាចខមមិនបាននៅខាងក្រោមវីដេអូខ្ញុំនឹងមើលខមមិនអ្នកនរគ្នាហើយយកមកធ្វើការកែលម្អនៅវីដេអូក្រោយណាលាញ់ចៃយកងស្នប់ហ្នឹងចង់រៀនបាញ់ស្នប់ខ្លាំងដូចគេដែរខ្ញុំស្នប់ខប់ហ្មងបាក់ដល់ខ្ញុំអត់ស្នប់បាក់ខ្ញុំឃើញជនជាតិអឺបាញ់ជិះបាញ់កប់សេរីហ្មងដូចសេរីបាញ់សាហាវហ្មងកូនជាដាក់ក្បៃតកោចោលបាច់ពលពេចឥឡូវដូរកំភ្លើងសិនអូឈឺម៉េចតោះចូលហ្មងយើ11ចាំបានកាត់ទេវីដេអូនេះថតយករៀងយូរបន្តិចហើយអ្នកនរគ្នាព្រោះថាយើងលេងមកពេញហ្មងលេងហ្គេមនេះមកពេញហ្មងបាទបាញ់យកមួយមកពេញប៉ុន្តែអត់ដឹងអាបានលេងយូរអត់ទេព្រោះថានៅសល់ច្រើនអ្នកដែរសល់15អ្នកអត់មានអត់ក្រុមទឹកសាវាបាញ់ដល់ពីសាយណាតែមកក្បាលខ្ញុំឡងអាចខ្ទេចទីខ្ទឹមខ្ញុំបាញ់ MB4 បាញ់ខ្ញុំសោះ5ដបនេះច្រើនបើខ្ញុំបាញ់ MB4 ខ្ញុំនិយាយមែនខ្ញុំបាញ់ច្បាស់ជាងស្ងប់ពីតាស្ងប់ខ្ញុំដ ਾਇ លេងហ្នឹងទៅមិនសោះមិនជិះដែរបាត់អានគ្នាឡើយយោយើងចូលប៉ះដឺចូលធ្វើឲ្យគេអុយបើកវងនិយាយមួយគាត់ទេបាទនិយាយទៅលេងលេងជាច្រើនខ្ញុំមិនសូវបានបើកវងនិយាយដូចតែខ្ញុំលេងអត់ថតបើថាខ្ញុំលេងថតហើយគឺអត់បានបើកវងនិយាយបណ្ដោយខ្ញុំ5 kill ក្រុមនេះអើប្រាប់ទឹកមកប្រើយនោះប្រៃមានគុណ8ណុកដោយណុកដោនអូយមានអារម្មណ៍ទៅជាច្រើនអ្នកហើយមិនតិចទេអូនោះម្នាក់ទៀតប្រហែលអ្នកហ្នឹងអូដាច់តបោយដាច់ដោយគ្នាគេនឹងឯងមកធីមតាមមើលមិញហ្នឹងមិនបានជឿផងណាបាន9ធៀតហើយនេះមិនចូលមកសល់មកសល់9នេះសុំជួយដល់អត់ហត់ពួកមិនអស់ហើយនឹងខ្ញុំបាច់ដាច់អត់ហើយនេះគេអត់ហ្នឹងមានស៊ីត្រាប់វាអញ្ចឹងហីស៊ីត្រាប់វាហើយគេឲ្យត្រាប់វិញថងសឹងចឹងកាញ់ប្រអែងមិនសស្ងងយ៉ាងស្រួលណាស់ពួកវាអត់ដឹងទៅណាទេទេនេះអត់មានមនុស្សបាញ់សោះអញ្ចឹងហ្សូនទាំងតូចទៅតូចទៅតែសំខាន់ល្អដែរនៅក្នុងហ្សូនបាញ់ហើយទៅនេះគេបាញ់ប្រូអីគេបាញ់គ្នាយើងអត់ដឹងនេះបាញ់ណាគេយើងបាញ់គេទេគេនិយាយបាញ់គ្នាទេអាកាដាក់ silent បាញ់រៀងយឺតតែវាស្ងាត់មកអាក្រុល level 2នេះស្ការវិញដាក់ silent បាញ់មកស្រួលខ្ញុំបាញ់អាកាខ្ញុំស្អប់តែក្របក្លោកមែនតើបងប្អូនខ្ញុំស្អប់ណារឿងមួយគឺក្របក្លោកហ្នឹងមកបាទចាប់ដោយគូតបើវាពីនៅខាងនោះទៅនៅនេះ105សល់6នេះ105ចូលចូលចូលមិនលោកខែក្រោយនោះមកនេះដាក់យក100ទៅក្បាលមួយម៉ាត់ចាំទីបាត់សល់ម្នាក់ទៀតចាបាច់តិចទេបាត់ហើយឈ្នះហើយយើងឈ្នះហើយឈ្នះហើយឈ្នះហើយនេះអ្នកសល់ម្នាក់ទៀតតាបាត់ហើយអឺឈ្នះបដោយពីណាចូលទៅមកគ្នាម៉ែសំលោបាទអូខេអ្នកនរគ្នាអញ្ចឹងវីដេអូនេះត្រូវបានបញ្ចប់ដោយយើងទទួលបានជោគជ័យនឹងយើងលេងបាញ់4-4ណាបាទបាញ់4-4អូរ៉េងបាទរ៉េងខ្ញុំលេងធ្លាក់រហូតបាទអូខេអញ្ចឹងអរគុណអ្នកនរគ្នាក្នុងការទស្សនានៅវីដេអូរបស់ខ្ញុំណាអរគុណច្រើនយើងជួបគ្នាវីដេអូក្រោយអរ